អរាប់មួយពីរបីមួយពីរបីលឿនលឿនអើយ៉ាជាងមកតាសម្អាតបរិស្ថានសាលារឺថ្មីគឺកាលារៀបចំឲ្យទៀតដីឲ្យស្អាតក្រាលឡើងវិញគឺបែរទៅខាងនោះហៀងខ្ញុំគឺបែរមកខាងនេះព្រោះអីខាងនោះវាក្នុងដីអញ្ចឹងយើងគឺយកក្នុងដីមុនផ្លៃវាជិនពីទីនេះគេឲ្យលាក់អានេះអាឡូមកជិនបាទអាឡូជិនរួចយើងរៀបដីស្អាតនឹងក្រាលវិញអូយ៉ាងម៉េចចុះមិញលីនេះចាញ់ជូលីហើយមិញលីថតហើយតានេះនេះយកប្រហែលប៉ុងចាំបិទវីដេអូស្គ្រីបខ្លួនឯងនេះអនុសាវរីយ៍ឆ្នាំ2017 18និង18ចូល19បាទចូលកងវិញ2010ចូលកងវិញ2018 19ក្តាមទៀតហើយលឿនលឿនក្តាមអើយម្ដុំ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 ឯណាជូលីនាំឃើញជួយគេជូលីដាក់មួយមួយណាគេឈប់ឈប់យកម្ដងមួយមួយមកអើនេះជួយជួយណាអត់ទាន់ជួយរំលែកហ៎រត់យកទៅដាក់នោះខ្លះដាក់ដោយយកតែមួយមួយបានហើយដាក់ច្រើនពេកធ្ងន់យល់អត់ហាធ្លាក់ត្រូវជើងទៅមិនឈឺយ៉ាងនេះយកមួយមួយមកមកដឹងមកដល់3កន្លងចាប់តើ